រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺឆាក្តៅអន្ទង់បងប្អូនបាទគឺនេះគឺជាសកម្មភាពយើងធ្វើអន្ទង់បាទគឺអន្ទង់ធំធំមែនតើបងប្អូនចឹងយើងយកមកច្បូតជាមួយផេះបងប្អូនបាទគឺផេះគឺយើងច្បូតវាឲ្យអស់លំអិលបងប្អូនបាទចឹងអន្ទង់នេះធំធំណាស់បងប្អូនបងប្អូនឃើញបាទគឺបងប្អូនខ្លះគឺចេះធ្វើអន្ទង់នេះបងប្អូនបាទអញ្ចឹងយើងធ្វើយើងប្រឡាក់ផេះដើម្បីច្បូតយកលំអិលវាអស់បងប្អូនបាទនេះគឺជាសកម្មភាពរបស់ខ្ញុំដែលធ្វើអន្ទង់បងប្អូនបាទអញ្ចឹងយើងចាប់ផ្ដើមធ្វើបាទយើងច្បូតវាបានអន្ទង់ទៅ3 4ទេបងប្អូន1គីឡូបាទអន្ទង់ធំធំមែនតើគឺយើងច្បូតអស់លំអិលជាសកម្មភាពរបស់ខ្ញុំបាទបងប្អូនបាទនេះគឺឆាគ្រឿងបងប្អូនឆាគ្រឿងបាទជាងលេងវារៀងឆ្អិនបន្តិចហើយបន្ទាប់មកយើងដាក់សាច់តុងចូលបងប្អូនបាទគឺនេះពុះហើយបងប្អូនបាទបាទនេះជំហានដំបូងគឺយើងដាក់បង្អស់ទឹកព្រៃវាស្ងួតបងប្អូនបាទដើម្បីឲ្យវាអស់ជាតិទឹកបន្ទាប់មកយើងឆាត្រឡប់វាបន្តិចបាទនេះសម្រាប់គ្រឿងបាទដាក់គឺមាននឹងត្រកួនបងប្អូនមានត្រកួនបាទត្រកួនគឺយើងហាន់វាជាកង់បងប្អូនបាទនេះគឺស្លឹកម្រះព្រៅនិងស្លឹកខ្ទឹមបងប្អូនបាទសូមអរគុណច្រើនបាយ។